ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ថ្នាក់ភាសាបារាំងរបស់យើងនៅក្នុងវីដេអូនេះគឺខ្ញុំនឹងចែករំលែកមេរៀនមួយដែលនិយាយអំពីការសន្ទនារវាងគ្រូនិងសិស្សដែលក្នុងនោះគឺយើងនិយាយអំពីនៅឯភោជនីយដ្ឋានណាប៉ុន្តែតាមពិតជាការសន្ទនារវាងគ្រូនិងសិស្សនៅក្នុងថ្នាក់ទេហើយអូរេស្តូរ៉ង់នេះគឺជាចំណងជើងមេរៀនដែលគាត់កំពុងតែពិភាក្សាគ្នាដូច្នេះសូមបងប្អូនទាំងគ្នាអានជាមួយខ្ញុំដោយយកចិត្តទុកដាក់អូខេចឹងនេះគឺជាការសន្ទនាខ្លីមួយដែលខ្ញុំដកស្រង់មកចឹងបងប្អូនទាំងគ្នាអាចពិនិត្យមើលទាំងអស់គ្នាយើងអានជាមួយគ្នាអូខេអញ្ចឹងមុននឹងចាប់ផ្ដើមយើងមើលតួអង្គសិនតួអង្គមានលើ professor មានថាគ្រូឬក៏សាស្ត្រាចារ្យ Amelie គឺឈ្មោះរបស់គេណា Amelie Paul ឈ្មោះ Paul ចឹងទៅអញ្ចឹងតួអង្គនៅក្នុងនេះគឺយើងមានEmmanuel មួយទៀតអញ្ចឹងទាំងអស់គឺមាន4នាក់ណា Professor Emily Paul ហើយនិង Emmanuel ឥឡូវនេះយើងអានការសន្ទនានេះជាមួយគ្នាអូខេគ្រូក៏ចាប់ផ្ដើម On commence écoutez ce dialogue une minute plus tard c'est où dans la rue à la maison dans un restaurant Amélie c'est dans la rue le professeur vous êtes d'accord c'est dans la rue Paul non c'est dans un restaurant Le professeur vit très bien, c'est dans un restaurant. Anne, fermez votre livre, s'il vous plaît. On écoute en quoi l'enregistrement? Il y a combien de personnes? Quelques minutes plus tard, Amélie, il y a 4 personnes. Le professeur, maintenant vous avez compris le dialogue. Ouvrez votre livre par 12 et regardez les dessins. Qu'est-ce qu'on voit? Emmanuel, 2 hommes et une femme dans un restaurant. Il y a un waiter. Le professeur, comment on dit waiter en français? Emmanuel, je ne sais pas. Le professeur, on dit serveur. Prenez votre cahier et écrivez un serveur. Vous comprenez un serveur? Amélie? Oui, moi, mon frère est serveur. Il travaille dans un super restaurant. បាទអញ្ចឹងយើងបានអានជាមួយគ្នាហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងនេះក៏បានអានជាមួយខ្ញុំដែរអញ្ចឹងយើងអនុវត្តការប្រកបអានហើយបន្តទៅទៀតនេះយើងនឹងទៅមើលអំពីអត្ថន័យនៃឃ្លានីមួយៗថាតើសាច់រឿងគេនិយាយអំពីអីណាដែលមានការបកប្រែជូនអូខេយើងបន្តមេរៀនយើងបន្តជំហានបន្ទាប់អញ្ចឹងសាច់រឿងដដែលទេណាគ្រាន់តែខ្ញុំបន្ថែមជាភាសាខ្មែរបកជូនឲ្យបងប្អូនទាំងនេះងាយយល់au restaurant មានន័យថានៅឯភោជនីយដ្ឋានអញ្ចឹងមក le professeur គឺលោកគ្រូណា on commence écouter ce dialogue យើងចាប់ផ្ដើមចូលស្ដាប់ការសន្ទនានេះអញ្ចឹង écouter នេះគឺយើងសរសេរជាទម្រង់ impérative ដែលប្រធានរបស់វាគឺ vous ណា écouter ពីព្រោះ ez នៅខាងចុងអូខេ on commence យើងចាប់ផ្ដើមចូលស្ដាប់ការសន្ទនានេះ dialogue សូមយើងអានថា dialogue ដូចយើងអានថា diagram ទៅដយើងយកណាអូខេUne minute plus tard, c'est où? Dans la rue, à la maison, dans un restaurant. មួយនាទីក្រោយមកតើនៅឯណាដែរគ្រូនោះក៏ចង់សួរសិស្សថាតើការសន្ទនាដែលយើងស្ដាប់ហ្នឹងនៅឯណា dans la rue នៅតាមផ្លូវ à la maison នៅផ្ទះ dans un restaurant នៅឯភោជនីយដ្ឋានមួយសូមបន្ថែមមួយកន្លែងនេះផងខ្ញុំបន្ថែមឲ្យទៅចុះមួយអូខេមួយAmélie ក៏ឆ្លើយតបថា c'est dans la rue មានន័យថានៅតាមផ្លូវ professeur គ្រូក៏សួរបញ្ជាក់ថា vous êtes d'accord c'est dans la rue ទាំងអស់គ្នាគិតអញ្ចឹងដែរឬទេឬក៏ទាំងអស់គ្នាឯកភាពទេចម្លើយរបស់ Amélie គឺនៅតាមផ្លូវ Paul គាត់ឆ្លើយតបថា non c'est dans un restaurant អត់ទេនៅក្នុងភោជនីយដ្ឋានមួយណាអញ្ចឹង Paul គឺមានចម្លើយផ្ទុយពី Amélie គាត់ថានៅតាមផ្លូវចំណែក Paul គាត់ថានៅភោជនីយដ្ឋានបន្តមកលើ professeur គាត់បន្តទៀត Oui très bien c'est dans un restaurant Anne fermez votre livre s'il vous plaît on écoute en quoi l'enregistrement il y a combien de personnes លោកគ្រូគាត់ថាម៉េចគាត់ថាបាទល្អណាស់គឺនៅក្នុងភោជនីយដ្ឋានមួយបន្តមកគាត់ស្នើឲ្យអានហ្នឹងបទសិភៅរបស់
របស់គាត់ទៅអានបទសភៅរបស់អ្នកយើងស្ដាប់សំឡេងណាម្ដងទៀតenregistrement កន្លែងនេះគឺសំឡេងសារជាសំឡេងដែលគាត់ចាក់ឲ្យគាត់ចាក់ឲ្យសិស្សគាត់ស្ដាប់ណាបន្ទាប់មកគាត់សួរថាតើមានមនុស្សប្រមាណអ្នកយក combien de personnes អូខេអញ្ចឹងបន្ទាប់ពីស្ដាប់ហើយគឺ minute plus tard គ្រូនោះអូខេចាប់ផ្ដើមបន្តទៀត Amélieគាត់ឆ្លើយថា il y a 4 personnes មានមនុស្ស4នាក់គ្រូក៏ឆ្លើយតបថា maintenant vous avez compris le dialogue ouvrez votre livre page 12 et regardez le dessin qu'est-ce qu'on voit គ្រូក៏ថាម៉េចគាត់ថាឥឡូវនេះអ្នកបានយល់ពីការសន្ទនានេះហើយចូលបើកសៀវភៅរបស់អ្នកទំព័រទី12ហើយមើលរូបភាពតើយើងមើលឃើញអ្វីមានថា qu'est-ce qu'on voit តើយើងមើលឃើញអីគេនៅក្នុងរូបភាពហ្នឹងនៅក្នុងគំនូរហ្នឹងចឹង Emmanuel ក៏ឆ្លើយតបថា deux hommes et une femme dans un restaurant il y a un waiter Emmanuel ក៏និយាយថាមានបរិបទ2នាក់និងស្ត្រី1នាក់នៅក្នុងភោជនីយដ្ឋាននេះមាន waiter ម្នាក់មាន waiter 1លេខ1នេះតាមពិតខ្ញុំដាក់ footnote ទេណាសូមអធិស្ឋានវាលោតមកអញ្ចឹងឥឡូវខ្ញុំមកលុបសិនចុះអូខេមាន waiter ម្នាក់អញ្ចឹងគ្រូក៏សួរថាម៉េច comment on dit waiter en français តើ waiter ជាពាក្យអង់គ្លេសមែនអត់អញ្ចឹងគ្រូសួរសិស្សថាបារាំងគេថាម៉េច waiter ហ្នឹង Emmanuel គាត់ឆ្លើយថា je ne sais pas ខ្ញុំមិនដឹងទេគ្រូគាត់បន្តទៅថា on dit serveur prenez votre cahier et écrivez un serveur vous comprenez un serveur អញ្ចឹងគ្រូគាត់ប្រាប់ចម្លើយទៅដោយសារតែ Emmanuel គាត់ឆ្លើយថាដឹងហើយគាត់គិតថាសាស្ត្រនេះក៏អត់ដឹងដែរគាត់ក៏ប្រាប់ចម្លើយតែម្ដងទៅយើងហៅថា server អញ្ចឹង waiter ជាភាសាអង់គ្លេសភាសាម្ដងហៅថា server ចូលយកសិភៅរបស់អ្នកមកឲ្យសរសេរពាក្យ un serveur តើអ្នកយល់ទេ un serveur បន្ទាប់មក Amélie ក៏តបថា oui moi mon frère est serveur ចាខ្ញុំបងប្រុសរបស់ខ្ញុំគឺជាអ្នករត់តុណា serveur ជាអ្នកបម្រើការងារនៅក្នុងភោជនីយដ្ឋានចឹងមកil travaille dans un super restaurant គាត់ធ្វើការនៅក្នុងភោជនីយដ្ឋានដ៏ល្បីមួយអូខេចឹងនេះគឺជាអត្ថន័យខ្លឹមសារនៃការសន្ទនាខ្ញុំសង្ឃឹមថាវីដេអូមួយនេះគឺជួយអ្នកនរគ្នាឲ្យយល់អំពីការប្រើប្រាស់ពេចន៍ណាការសន្ទនាហើយការបកប្រែជាខ្មែរនេះបើមានខុសឆ្គងកន្លែងណាសូមអធិស្ឋានហើយសង្ឃឹមថាអ្នកនរគ្នាចូលចិត្តវីដេអូមួយនេះហើយបើសិនជាគិតថាវីដេអូមួយនេះមានសារៈប្រយោជន៍សូមជួយចែករំលែកឲ្យបានច្រើនណាឲ្យបានទៅដល់អ្នកដែលគាត់ស្រឡាញ់ចូលចិត្តរៀនភាសាបារាំងហើយយើងជួបគ្នាវីដេអូក្រោយៗទៀត Merci beaucoup merci d'avoir regardé on se voit dans la prochaine vidéo